បងប្អូនណែបើចង់ញ៉ាំអីមុនញ៉ាំអីចាក់ធ្វើតេស្តឲ្យទៅណែមិនមែនចេះតែថាសាច់ត្រីត្រីត្រីស្ដៅនេះនេះត្រីស្ដៅឲ្យបងប្អូនចាំធ្វើតេស្តនៅផ្ទះអ្នកគ្នាណាមុនញ៉ាំណាមើលសាច់ត្រីខំតែឡើងពីកញ្ចប់ថាយកមកញ៉ាំឲ្យឆ្ងាញ់មិនឆ្ងាញ់អីមកបងប្អូនមើលត្រីហ៎ត្រីណាំងចឹងត្រីណាំងចឹងមកដូចបងប្អូនមើលទាំងអស់គ្នាមិនចេះថាណែដូចស្នោអីចឹងក្រាស់ជួមកក៏មិនមែនដែរមែនតែមកកន្លែងក៏មិនថាទិញបឹងកោនហ្នឹងចឹងឥឡូវទិញតាមផ្លូវដូចគ្នាស្លោខ្មែរនំចុកស្លោខ្មែរអានេះហ្នឹងមិនដឹងមិនមែនត្រីទេបងប្អូនជួយមើលត្រីក៏មិនក៏ផ្លាស្ទិកនេះក្រាស់ជួមកហើយចាំយកធ្វើតេស្តនៅផ្ទះអ្នកគ្នាទៅមុនញ៉ាំត្រងវាមួយអានេះសិនណា